បាទសួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងអេដមីនតាមរយៈការសម្ដែងសាច់រឿងអង្គរៈសង្ហាការពីស្រីស្អាតភីបន្តអូភីនេះតួស្រីរបស់យើងគឺហាស្អាតដល់ហើយទាំងអស់គ្នាតោះកុំបោះរងចាំយូរណាស្អាតប្រមិចអីមិចនឹងចាំតែមើលទាំងអស់គ្នាជាមួយនឹងអេដមីនតោះចូលទៅការសម្ដែងដូចតទៅវិញសិទ្ធិតួស្រីរបស់យើងនឹងគឺត្រូវបានតួប្រុសនាំទៅរត់ចាញ់ប៉ុន្តែត្រូវបានគេចាប់បានត្រឡប់មកវិញនឹងឯងបន្ទាប់មកហ្នឹងវិញសិទ្ធិក៏ខ្លាចបន្លំថារត់គេចតែម្នាក់ឯងត្រូវបានជិះឈិញចាប់ត្រឡប់មកវិញអញ្ចឹងណានៅពេលហ្នឹងដែរនឹងឯងនាងបានប្រាប់ទៅកាន់លកែជាថារត់នៅជាមួយពួកលោកគឺពិបាកដូចជាស្លាប់អញ្ចឹងមកឲ្យខ្ញុំរត់មិនយ៉ាងកើតទៅប៉ុន្តែក្រោយមកនឹងឯងជិះឈិញគាត់ក៏ចាញ់មកគាត់ថាដឹងអត់ថាការរត់គេចទៅបែបហ្នឹងគឺនឹងមានលទ្ធផលបែបណាបើមិនមានត្រូវគេចាប់បាននោះតកែជាថាអឺយល់ល្អនឹងដាក់ទោសនេះឲ្យធន់ធ្ងន់តិចទៅកុំឲ្យនាងហ៊ានរត់ទៀតពេលក្រោយយោនៅពេលហ្នឹងស្រាប់តែជិះឈិញក៏ចាប់លីវិនស៊ីរបស់យើងទៅតែហ្មងទាំងអស់គ្នាតកែជាថាហាអមិនទៀតហើយពីនេះវិញជិះក្បាលតែចាប់លីញ៉ាំក៏ជិះត្រូវទៀតហើយត្រូវបោះជិះឈិញហើយជិះឈិញចាប់នាងទៅដល់បោះនៅលើក្រែហើយក៏ចាប់បង្ខំអ្នកពីខាងក្រៅក៏ពុំតែខ្លំមើលទៅហ្នឹងគឺមានអារម្មណ៍ថាអើយមិនអីនេះក៏មើលក៏មើលខ្មាស់គេយកទៅស៊ីភ្នែកប៉ុន្តែធៀបពិតនៅខាងក្នុងវិញហ្នឹងគេមានបានធ្វើអីគឺជឿឈិញហ្នឹងគាត់គ្រាន់តែមកធ្វើអវងប៉ុន្តែសម្ហោតាមកញ្ចក់មើលមកហ្នឹងគឺឃើញដូចអ្នកទាំងពីរហ្នឹងកំពុងតែធ្វើអីចឹងសូម្បីតែតកែជីហ្នឹងគាត់ក៏កវីក្បាលដែរគាត់ថាអើយប្របាក់មែនមកគូនេះវើយអញខ្ជិលជឿក្បាលជាមួយហ្នឹងទៅវិញបាត់ទៅលែងតាមដាស់លែងបន្តទៀតហើយតែតាមការពិតវិញនៅខាងក្នុងគឺគេអង្គុយផ្សេងពីគ្នាទេគ្រាន់តែមើលពីខាងក្រៅមកហ្នឹងសម្ហោដូចអ្នកទាំងពីរហ្នឹងកំពុងតែធ្វើអ្វីមើលទៅហ្នឹងកំពុងតែសប្បាយរីករាយសន្តិសុខសេចក្តីសុខច្រឡំសន្តិសុខប៉ុន្តែលុះដល់ពេលព្រឹកឡើងតកែជីក៏រកឃើញថាជឿឈិញនឹងគឺជាសន្តិសុខឯកជនហើយកំពុងតែមកជួយសង្គ្រោះវិនស៊ីហ្នឹងគេបានប្រវត្តិរូបរបស់ជឿឈិញមកថែមទៀតផងអញ្ចឹងហើយតកែជីក៏ថាឯងពិតជាក្រាន់បើមែនប៉ុន្តែការសម្ដែងរបស់ឯងរៀងអន់បន្តិចឯងធ្វើជាសន្តិសុខនឹងធ្វើអីទៅមុខរបរហ្នឹងដូចជាធុញទ្រាន់ណាយល់អស់មកចូលរួមជាមួយយើងមែនតែនទៅមិនបាច់សម្ដែងមកចូលរួមអញ្ចឹងទេឲ្យតែឯងយល់ព្រមធ្វើការជាមួយយើងឲ្យអស់ពីចិត្តរយៈពេលតែកន្លះឆ្នាំទេយើងសន្យាថានឹងប្រគល់អ្វីៗគ្រប់យ៉ាងឲ្យឯងទាំងអស់ទោះបីជាអះចង់ធ្វើជាសន្តិសុខទៀតក៏បានដែរគ្រាន់តែថាការងារខាងក្រៅមកធ្វើជាមួយយើងមកមិនអញ្ចឹងទេយើងប្រកាសជាសម្រាប់វិនស៊ីចោលប៉ុន្តែបើឯងយល់ព្រមមកធ្វើជាដៃស្ដាំឲ្យយើងយើងនឹងដោះលែងនាងបន្ទាប់ពីកុងត្រារបស់ពួកយើងនឹងត្រូវបានអនុវត្តឯងធ្វើការយើងគ្រប់6ខែនៅពេលហ្នឹងជួយជិញរបស់យើងគាត់លឺអញ្ចឹងហើយគាត់ថាមានអីការផ្ដោតយ៉ាងល្អបែបហ្នឹងទៅហើយរឿងអីដែលខ្ញុំបដិសេធទៅតើគេជឿថាបានអញ្ចឹងចាប់តាំងពីពេលហ្នឹងទៅទៅធ្វើការជាមួយយើងជួយជិញថាត្រូវហើយខ្ញុំប្រកាសជាធ្វើការឲ្យលោកព្រោះអីលោកមានលក្ខណៈល្អៗជាច្រើនមកឲ្យខ្ញុំពិបាកក្នុងការបដិសេធខ្លាំងណាស់យើងតើគេជឿហ្នឹងគាត់ក៏បានផ្ដោតនៅប្រវត្តិរូបរបស់បុរសម្នាក់មានឈ្មោះថាលីងជៀនគឺជាអ្នកចំណុចដ៏ធំជាអ្នកស្នងមរតកក្រុមហ៊ុនដ៏ល្បីមួយប៉ុន្តែតែងតែធ្វើឲ្យបាត់បង់ឱកាសចំណេញរបស់ក្រុមហ៊ុនតើគេជឿដូច្នេះហើយឲ្យតែសម្លាប់លីងជៀននឹងចោលជួយជិញគាត់ក៏យល់ព្រមនឹងធ្វើតាមការរៀបចំរបស់តកាជាលុះដល់ពេលព្រឹកឡើងនឹងឯងគេក៏បញ្ជាជឿឈិញឲ្យមកសម្រាប់លីងជៀនដែលកំពុងតែនិយាយទូរស័ព្ទនេះកូនចៅរបស់តកាជានឹងតាមឃ្លាំមើលជឿឈិញពីខាងក្រោយមករហូតដើម្បីទៅជួយសង្គ្រោះវិនស៊ីនៅពេលនេះជឿឈិញគាត់ក៏បានត្រៀមកំភ្លើងតម្រង់ទៅកាន់លីងជៀនគណៈពេលនៅខាងវិនស៊ីរបស់យើងវិញនេះកំពុងតែត្រូវបានកូនចៅទាំងពីរនាក់របស់តកាជានឹងឃ្លាំមើលនឹងដឹកនាងនៅលើឡានដើម្បីទៅកន្លែងណាមួយឃុំឃាំងទុបដោះអសនអញ្ចឹងណាប៉ុន្តែនៅតាមផ្លូវក៏មានឡានត្រង់មួយដឹកទំនិញយ៉ាងធំមកស្កាត់ផ្លូវឡានរបស់ពួកគេនៅពេលនោះកូនចៅទាំងពីរអ្នករបស់តកាជាក៏នាំគ្នាចុះទៅមើលយ៉ាងមានកំហឹងតែម្ដងយីឡានណាគេមករារាំងក្រុមហ៊ុនរបស់យើងនឹងវិញហ៎ដល់តែពេលវិនស៊ីគាត់មើលឃើញទៅឃើញឡាននោះមានរូបទន្សាយរត់វិនស៊ីក៏នឹកឃើញថាមុនពេលនឹងបន្តិចនឹងឯងគឺជួយឈិញបានប្រាប់នាងថាសញ្ញោប្រាប់ចឹងណាទន្សាយរត់នឹងគឺជាឡានរបស់ពួកគាត់ដើម្បីមកជួយសង្គ្រោះនាងដល់តែពេលអញ្ចឹងហើយនឹងវិនស៊ីក៏បានបញ្ញាបញ្ញាឡើងទៅកាប៊ីនកមុកដើម្បីធ្វើការបើកឡានចេញទាំងដៃជាប់ចំណងចាក់ចេញពីការឃ្លាំមើលពីការចាប់របស់កូនចៅទាំងពីរអ្នករបស់តកាជាបានសម្រាប់ទៅប៉ុន្តែរំពេចនោះក៏មានគេតាមនាងខាងក្រោយយ៉ាងលឿនដែរហើយការបើកឡានរបស់នាងក្នុងពេលនឹងគឺថាអូសាហាវខ្លាំងមែនទែនទាំងអស់គ្នាដៃជាប់ចំណងទេណាប៉ុន្តែបើកសាហាវជាង Alpha H Alpha 9ទៅទៀតទាំងអស់គ្នាអូគិចនេះគិចនោះគិចនេះគិចនោះដៃជាប់ចំណងទេប៉ុន្តែអាចចុះកម្មវិធីរៀងមិនក៏មានដែរយ៉ាងណាមិញនៅតែមិនអាចរត់ផុតពីកណ្ដាប់ដៃរបស់តកាជាបានដដែលពួកឯងនៅឡាននីមួយៗរបស់តកាជាគឺសុទ្ធតែមាន GPS តាមដានគ្រប់កន្លែងទាំងអស់នៅពេលនោះតកាជាក៏បានបើកឡានមកស្កាត់ផ្លូវរបស់វិនស៊ីដោយដៃរបស់គាត់វិញគឺជំនាញជាមួយនឹងការបាញ់ព្រួញនេះព្រួញរបស់គាត់គឺបាញ់ត្រង់ខ្លាំងណាស់អញ្ចឹងគាត់តម្រង់បាញ់សម្រាប់វិនស៊ីតែម្ដងនៅពេលនោះវិនស៊ីដឹងថាមិនអាចរត់រួចទេព្រោះឯងនៅចំពោះមុខរបស់នាងនាងបានត្រឹមតែបិទភ្នែកតែប៉ុណ្ណឹងឯងប៉ុន្តែរំពេចក្រោយមកនឹងឯងក្របព្រួញរបស់តកាជានឹងក៏បានរំលងទៅផុតទៅដោយសារតែមានការជួយពីជឺឈិញគាត់បានយកកំភ្លើងបាញ់កំទេចក្របព្រួញរបស់តកាជាបន្ទាប់មកនឹងក៏យកក្របបែកផ្សាយមួយបោះចូលទៅក្នុងឡានរបស់តកាជាតកាជាគាត់ទ្រាំជ្រុបផ្សាយមិនបានក៏ចាញ់ឈប់ឡានមកហ្នឹងណាភ្លាមភ្លាមនឹងប៉លីសក៏មកដល់ល្មមក្រុមរបស់តកាជាក៏ត្រូវបានប៉លីសចាប់បានតាមការរាយការណ៍របស់ជឺឈិញនៅពេលនេះអាចនិយាយសរុបរួមបានថាជឺឈិញបានកំចាត់ក្រុមតកាជាបានសម្រេចហើយ
ដូច្នេះហើយនឹងគេបាននាំវិនស៊ីចូលទៅក្នុងឡានរួចហើយក៏ប្រាប់នាងថាពេលនេះបេសកកម្មរបស់ខ្ញុំការងាររបស់ខ្ញុំដែលត្រូវជួយសរុបគ្រូនាងរបស់នាងចេញពីក្រុមតការជាតិគឺបានសម្រេចហើយដូច្នេះហើយកងត្រារបស់ពួកយើងបានបញ្ចប់ត្រឹមនឹងនាងអាចវិលត្រឡប់ទៅប្រទេសចិនវិញបានបានន័យថាទីតាំងមួយដែលគេចាប់វិនស៊ីមកនឹងមិនមែនប្រទេសចិនទេណាគេចាប់តាំងពីប្រទេសចិនមកដល់ទាំងវិនស៊ីមើលថ្លៃឈ្នួលនៅក្នុងការជួលជឺឈីងគឺថ្លៃជាងប្រាក់ខែបងស្រីរបស់ខ្លួនចំនួន2ឆ្នាំទៅទៀតអញ្ចឹងហើយវិនស៊ីក៏សួរថាអាចបញ្ចុះតម្លៃបន្តិចបានដែរឬមួយក៏អត់ទេប៉ុន្តែធៀបពិតក្នុងចិត្តរបស់នាងគឺចង់រួមការងារជាមួយនឹងជឺឈីងអត់ចង់ទៅណាទេព្រោះខ្លួនស្រឡាញ់គេហ៎ជឺឈីងក៏បានបើកភ្លើងឃីវថាបានខ្ញុំត្រូវការជំនួយការស្រីម្នាក់នាងមកធ្វើការជាមួយខ្ញុំដើម្បីទទួលបានការបញ្ចុះតម្លៃអញ្ចឹងការងារដំបូងរបស់វិនស៊ីគឺបន្លំខ្លួនធ្វើជាកលានុបដ្ឋាយិកាម្នាក់ទៅជួយសង្គ្រោះលោកតាចាស់ម្នាក់ចេញពីមន្ទីរពេទ្យនឹងទទួលយកបណ្ដាំមរតករបស់គាត់កិច្ចកងត្រាស់របស់គាត់ហ្នឹងណាតាមការបញ្ជារបស់ជឺឈីងនៅពេលហ្នឹងវិនស៊ីក៏បានធ្វើតាមការណែនាំរបស់ជឺឈីងទៅជួយរំដោះលោកតាម្នាក់ដែលជាអ្នកជំងឺចេញផុតពីការឃ្លាំមើលរបស់អ្នកយាមដែលមានការជួយជ្រោមជ្រែងពីខាងក្រោយរបស់ជឺឈីងអញ្ចឹងបេសកកម្មទី1របស់នាងក៏បានសម្រេចជោគជ័យ 100% ប៉ុន្តែទេកាលអីនាងភ្លេចកងត្រាស់ដែលលោកតាបានសញ្ញាឲ្យនាងនៅក្នុងបន្ទប់អ្នកជំងឺអញ្ចឹងក៏ត្រឡប់ទៅយកវិញវិសតែនឹងត្រូវសន្និសុខចាប់បានទៅហើយប៉ុន្តែនៅពេលនោះអ្នកទាំងពីរក៏បានឡំធ្វើជាគ្រូពេទ្យជាមួយនឹងអ្នកជំងឺកំពុងតែមានក្តីសុខជាមួយគ្នានៅលើក្រែពេទ្យអញ្ចឹងសន្និសុខគាត់យល់សេចក្តីដែរគាត់ថាអូយកុំរំខានគេអានឹងបាបកម្មធ្ងន់ធ្ងរតោះត្រឡប់ទៅវិញអញ្ចឹងបេសកកម្មមួយនេះគឺសម្រាប់ជាស្ថាពរនៅពេលនេះវិនស៊ីក៏សួរថាមានបេសកកម្មធ្វើការងារបន្តទៀតដែរឬមួយក៏អត់ទេជឿឈីងថាមានការងារមួយទៀតគឺតម្រូវឲ្យនាងទៅលួចកូនសោកពីបរិមម្នាក់កូនសោកបន្ទប់ដែលជាកាតក្នុងស្ថានភាពអញ្ចឹងណាអញ្ចឹងការលួចនោះគឺស្រួលបំផុតគឺជាមួយនឹងគេនៅពេលដែលរួមជាមួយអញ្ចឹងហើយវិធីដែលក្នុងការលួចកូនសោកចេញពីហោប៉ៅហ្នឹងជឿឈីងកំពុងតែបង្រៀនអំឡុងពេលដែលរួមហ្នឹងគឺប្រើស្ទាយជាមនុស្សស្រីអ្នកមិត្តចិត្តកាយស្និទ្ធស្នាលជាមួយនឹងគេអញ្ចឹងទៅហើយដៃនឹងក៏លូករាវអញ្ចឹងប៉ុន្តែគ្រាន់តែជាការបង្រៀនទេតែអ្នកទាំងពីរវិញអារម្មណ៍មិនដឹងថាហោះហើរដល់ណាទេរៀងរំភើបជាមួយគ្នាដែរអញ្ចឹងណាប៉ុន្តែយ៉ាងណាមិញបន្ទាប់មកនឹងឯងវិនស៊ីក៏បានរៀនសូត្រនិងធ្វើតាមការបង្រៀនរបស់ជឺឈីងរហូតដល់នាងក៏អាចលួចកូនសោពីក្នុងអាប៉ៅរបស់បរិមម្នាក់នឹងបានសម្រេចហើយបន្ទាប់មកនឹងក៏ត្រូវគេតាមចាស់ប៉ុន្តែនាងក៏រត់ទៅរកជឺឈីងជឺឈីងក៏ចាប់ជើងរបស់នាងលើកហែកុំគិតប្រេះផ្ដាសណាមកស្ដាប់ទៅសំឡេងប្រកាសគិតប្រេះផ្ដាសហើយចាប់ជើងលើកអញ្ចឹងលើកដូចជាពោអញ្ចឹងដើម្បីបាញ់ចាត់ការជាមួយអ្នកទៀតណោះបន្ទាប់ពីបេសកកម្មមួយនឹងបានសម្រេចទៅវិនស៊ីថាឥឡូវមានបេសកកម្មអីទៀតឬមួយក៏អត់ទេជឺឈីងថាអស់ហើយហើយពេលនេះខ្ញុំបញ្ចុះតម្លៃនាងចំនួន 70% ខ្ញុំគិតតែថ្លៃ 30% ទេជាមួយនឹងការជួយសង្គ្រោះនាងនោះប៉ុន្តែឥឡូវហ្នឹងការងារត្រូវបានបញ្ចប់ការបញ្ចុះតម្លៃក៏រួចរាល់មានន័យថាការងាររបស់ខ្ញុំជាមួយនាងគឺបញ្ចប់ហើយអញ្ចឹងនាងអាចវិលត្រឡប់ទៅប្រទេសចិនបានទៅរួមរស់ជាមួយគ្រួសាររបស់នាងវិញចោះកងត្រារបស់ពួកយើងគឺអស់សុពលភាពត្រឹមហ្នឹងហើយអញ្ចឹងគេក៏ហែកកងត្រាជាមួយនឹងគ្នាចោលទៅនៅពេលនោះវិនស៊ីមុននឹងចាក់ចេញនាងបានសរសេរលេខទូរស័ព្ទឲ្យទៅកាន់ជឺឈីងថានេះគឺជាលេខទំនាក់ទំនងមកខ្ញុំនៅពេលដែលលោកបានវិលត្រឡប់ទៅកាន់ប្រទេសចិនវិញកុំភ្លេចខលមករកខ្ញុំផងខ្ញុំនឹងរងចាំលោកនិយាយរួមទៅសម្ដីរបស់អ្នកទាំងពីរមើលទៅដូចជារៀងស៊ីខ្សែគ្នាយល់ចិត្តគ្នាស្រឡាញ់គ្នាទៅវិញទៅមកតិចតួចណាគឺព្រមដាក់ចិត្តដាក់កាយស្រឡាញ់គ្នាប៉ុន្តែអត់ទាន់សារភាពទេជឺឈីងថាបានចាំពេលដែលបានវិលត្រឡប់ទៅប្រទេសចិនវិញខ្ញុំនឹងខលទៅរកនាងវិនស៊ីថាការងាររបស់លោកមួយនេះគួរពិតជាគ្រោះថ្នាក់ខ្លាំងណាស់ប្រសិនបើមានឱកាសលោកគួរទៅបដូរអាជីពទៅក៏មកថយគ្រោះថ្នាក់ដោយសារតែប្រាក់ទៀតព្រោះអីតាមសមត្ថភាពរបស់លោកគឺអាចមានវិធីផ្សេងដើម្បីរកប្រាក់បានច្រើនជាងនឹងនៅពេលនោះជឺឈីងនឹងគាត់ក៏ចាប់ស្ពល់ចាប់មុខរបស់គេមកគ្រៀអញ្ចឹងរួចអោនទៅវិនស៊ីនោះវិញគ្នាស្មានតែគេចង់ថាវិញសឹមទៅបន្តិចហ្នឹងណាជឺឈីងនោះក៏គេចមុខចាញ់ហ្នឹងងើបមកវិញឆ្ងក់អីបែបនេះជួយចិត្តធ្វើស៊ីអារម្មណ៍គេខ្លាំងណាគាត់ថាបានមិនអីទេចាំខ្ញុំសាកល្បងតាមការណែនាំរបស់នាងគឺនឹងព្យាយាមរកការងារផ្សេងបន្ទាប់មកក៏ជិះម៉ូតូចេញមកបាត់មកចំណែកវិនស៊ីរបស់យើងនឹងមិនដឹងនៅធ្វើអីបន្តទៀតទេបើខាងប្រុសគេទៅបាត់ហើយហ្នឹងអញ្ចឹងហើយក៏ឡើងចុះត្រឡប់មកប្រទេសចិនវិញមកផ្ទះរបស់នាងដើម្បីរស់នៅបែបជីវភាពធម្មតាសាមញ្ញដោយការពីមុនប៉ុន្តែអំឡុងពេលនេះនៅពេលដែលនាងបានវិលត្រឡប់មកដល់ផ្ទះវិញហើយនៅក្នុងផ្ទះរបស់នាងមានសភាពស្ងប់ស្ងាត់ព្រោះអីនាងរស់នៅតែជាមួយនឹងបងស្រីម្នាក់ដែលជាបងស្រីផ្លូវរបស់នាងតែប៉ុណ្ណោះមានឈ្មោះថាវិនហាវដូច្នេះហើយនៅពេលនេះគឺអំឡុងពេលមួយរយៈពេលខ្លីនេះគឺនាងនៅតែខូចចិត្តនៅតែនឹកដូចជាមនុស្សខូចចិត្តគិតសម័យសម័យឃើញតែជឿឈីងជាមួយអនុសាវរីយ៍ដែលធ្លាប់ឆ្លងកាត់ជាមួយគ្នាការជួបគ្រោះថ្នាក់ជាមួយគ្នាអញ្ចឹងណាប៉ុន្តែមួយរយៈពេលក្រោយមកគឺ3ឆ្នាំក្រោយមកទៅហើយនាងក៏អាចមើលត្រឡប់មករស់នៅបែបជីវភាពសាមញ្ញរបស់នាងទៅធ្វើការដូចធម្មតាប៉ុន្តែក្នុងចិត្តវិញគឺនៅតែនឹករលឹកទៅដល់ជឺឈីងដដែលមានអារម្មណ៍ថាខ្លួនឯងដូចជាបាត់បង់ស្នេហាដំបូងមួយអញ្ចឹងឯងគឺនៅចងចាំដកជាប់នៅក្នុងចិត្តប៉ុន្តែទេកាលអីនៅក្នុងពេលនោះពេលដែលនាងចេញពីធ្វើការមកវិញហ្នឹងកំពុងតែបើកឡានតាមផ្លូវហ្នឹងឡានរបស់នាងគឺជាន់ហ្វ្រាំងមិនស៊ីដូចជាមានពីណាគេកាត់ផ្ដាច់ហ្វ្រាំងអញ្ចឹងណានៅពេលនោះក៏បង្កឲ្យវិនស៊ីមានគ្រោះថ្នាក់ចរាចរណ៍នៅតាមផ្លូវតែម្ដងទៅ